បាទលោកលោកស្រីដែលកំពុងតែទស្សនាជាទីក្រុមមេត្រីទិដ្ឋភាពនៅទីនេះគឺជាទីតាំងបាទស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់បាទទឹកកខ្វក់នៅក្នុងក្រុងពោធិ៍សាត់បាទកាលពីពេលកន្លងទៅថ្មីថ្មីនេះស្ថាប័នពាក់ព័ន្ធបានសម្ពោធដាក់ឲ្យប្រើប្រាស់គម្រោងកែលម្អគ្រប់គ្រងបរិស្ថានក្រុងជុំវិញបឹងទន្លេសាបជំហាន1អនុគម្រោងសាងសង់ប្រព័ន្ធលូនិងស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់ក្នុងក្រុងពោធិ៍សាត់គូបញ្ជាក់ថាគម្រោងនេះស្ថិតនៅក្នុងសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ដោយគម្រោងទាំងមូលគ្របដណ្ដប់ទៅលើផ្ទៃដីសរុបចំនួន233เฮតាផ្ទៃដីសម្រាប់សាងសង់ស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់មានទំហំ3เฮតាគម្រោងត្រូវបានប្រើប្រាស់រយៈពេលសាងសង់ចំនួន36ខែដោយចាប់ផ្ដើមសាងសង់ពីថ្ងៃទី22ខែមករាឆ្នាំ2020និងបញ្ចប់នៅថ្ងៃទី19ខែមិថុនាឆ្នាំ2023បាទនេះគឺថាជាគម្រោងហើយជាកន្លែងប្រព្រឹត្តកម្មបាទស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់ដែលស្ថិតនៅក្នុងក្រុងពោធិ៍សាត់ដែលយើងមើលពីទីតាំងនេះទៅគឺអស់លោកអ្នកបានឃើញហើយពីទិដ្ឋភាពនៅក្នុងក្រុងដែលនៅក្បែរនឹងផ្លូវវៀងក្រុងបាទផ្លូវវៀងក្រុងនៅក្នុងខេត្តពោធិ៍សាត់យើងផ្ទាល់តែម្ដងបាទដោយតែអស់លោកអ្នកបានឃើញហើយបានឃើញថានោះជាផ្លូវជាលេខ5បាទថ្មីដែលជាផ្លូវវៀងក្រុងបាទចំនួនផ្លូវជាលេខ5ចាស់ណាបាទផ្លូវវៀងក្រុងរបស់យើងហើយស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់នេះគឺស្ថាស្ថិតនៅនឹងផ្លូវវៀងក្រុងយើងផ្ទាល់តែម្ដងហើយដូចតែខ្ញុំបានជម្រាបជូនពេលលើអញ្ចឹងបាទ នេះគឺជាគម្រោងកែលម្អបាទគ្រប់គ្រងបរិស្ថានជុំវិញបឹងទន្លេសាបដែលជាជំហានទី1នៅក្នុងបាទគម្រោងសាងសង់ប្រព័ន្ធលូនៅស្ថានីយ៍ទឹកកខ្វក់នេះដែលធ្វើឲ្យគេថាការគ្រប់គ្រងនៅការបរិស្ថាននោះគឺថាឲ្យល្អប្រសើរកុំឲ្យមានប្រព័ន្ធស្អុយផ្សេងផ្សេងជាពិសេសការសំណល់ផ្សេងផ្សេងនោះយើងមកដល់នេះគឺថាយើងមានស្ថានីយ៍អញ្ចឹងហើយបាទយើងផលិតទៅដើម្បីកែប្រែទឹកកខ្វក់ដើម្បីឲ្យទឹកល្អវិញសម្រាប់បង្ហូរនៅក្នុងការយើងប្រើប្រាស់ជារួមផ្ទាល់តែម្ដងអានេះជាសមិទ្ធផលថ្មីមួយទៀតសម្រាប់នៅក្នុងខេត្តពោធិ៍សាត់បាទរបស់យើងហើយសម្រាប់ដល់បងប្អូនយើងទាំងអស់បាទអរគុណហើយជើងទេសូមបងប្អូនយើងទស្សនានៅទិដ្ឋភាពបាទផ្សេងផ្សេងទៀតជាមួយនឹងយើងខ្ញុំដូចតទៅ